បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំបានមកភ្នំតាម៉ៅម្ដងទៀតហើយហើយនៅខាងមុខទ្រង់ហ្វារីហើយអរគុណពុកម៉ែបងប្អូនមែនទែនដែលបានទស្សនាវីដេអូរបស់ហ្វារីដល់អឹមអញ្ចឹងជាការថ្លែងអំណរគុណខ្ញុំបានមកភ្នំម្ដងទៀតហើយនឹងព្យាយាមហៅហ្វារីឲ្យពុកម៉ែបងប្អូនបានឃើញហើយអរគុណជាថ្មីម្ដងទៀតសម្រាប់ការជួយទស្សនារហូតដល់ជាង 1M អរគុណច្រើនឥឡូវមកតាមជាមួយខ្ញុំហើយនឹងខ្ញុំបាទនឹងព្យាយាមហៅហ្វារី ហ្វារីហ្វារីរៀងមុខរៀងដូចល្ងុយល្ងុយមិនហ្នឹងណាក៏តែចាំខ្ញុំព្យាយាមចង់ដឹងថាតើហ្វារីនឹងមកអត់ហ្វារីអេហ្វារីហ្វារីតែស្អាតបាទហើយពុកម៉ែបងប្អូនបានឃើញហើយនៅក្នុងទ្រុងរបស់ហ្វារីខ្ញុំចូលចិត្តមែនតើនៅភ្នំតាម៉ៅទី1ភ្នំតាម៉ៅអត់ឆ្ងាយពីទីក្រុងភ្នំពេញមានចម្ងាយប្រហែលខ្ទង់40គីឡូទេហើយនៅក្នុងទ្រុងរបស់សត្វទាំងអស់ទ្រុងខ្លាទ្រុងសត្វធំធំតោអីផ្សេងផ្សេងហ្នឹងគឺមានដើមឈើធំធំហើយមានកន្លែងសម្រាប់ឲ្យពួកគេជ្រកនិយាយរួមថាដូចធម្មជាតិអញ្ចឹងអញ្ចឹងពុកម៉ែបងប្អូនគួរមានពេលខ្លះអញ្ជើញមកភ្នំតាម៉ៅដើម្បីជួយគ្រប់គ្រងមជ្ឈមណ្ឌលសង្គ្រោះសត្វព្រៃភ្នំតាម៉ៅដើម្បីជួយដល់ដូចជាពេលដែលពុកម៉ែបងប្អូនមកទិញសម្បត្តិគឺលុយសម្បត្តិនេះនឹងចូលជាចំណីសត្វអញ្ចឹងពុកម៉ែបងប្អូនមកទីនេះគឺជួយដល់សត្វព្រៃកម្ពុជារបស់យើងហើយហ្វារីអេហ្វារីហ្វារីហ្វារីមកគាត់ងាកមកកំតែដូចគាត់នៅស្ទាក់ស្ទើរមិនហ្វារីហ្វារីប្រហែលជាខានមកយូរពេកគាត់ភ្លេចមុខហ្នឹងមិនដឹង ហ្វារីខ្ញុំបានឃើញពុកម៉ែបងប្អូនខមមិនច្រើនតាក់ទងនឹងខ្លានៅផ្ទះហើយអរគុណមែនតើហើយសង្ឃឹមថាពិសេសបងបងបងប្អូនប្រុសប្រុសអីប្រហែលជាអត់មានអ្នកណាត្រូវបានខ្លានៅផ្ទះខំទេសង្ឃឹមថាអញ្ចឹងណាព្រោះខ្លានៅផ្ទះនឹងស្រាប់ហើយរៀងកាចតិចហើយហ្វារីជាខ្លាប៉ិតប៉ិតហើយខ្លានៅផ្ទះរឿងខ្លាផ្សេងហ្វារីនេះហ្វារីហ្វារីអេហ្វារីហើយហ្វារីបើតាមខ្ញុំចាំអ្នកដែលបងដែលមើលថែខ្លានៅទីនេះគាត់ធ្លាប់ប្រាប់ខ្ញុំថាហ្វារីមកដល់ទីនេះ2018អញ្ចឹងបើគិតមកឥឡូវ8ឆ្នាំទៅហើយអញ្ចឹងមើលមើលតាមអាយុហ្វារីតាមរូបរាងអញ្ចឹងហ្វារីអាចខ្ទង់10ជាងឆ្នាំហើយប្រសិនបើខ្លានៅក្នុងព្រៃគេអាចរស់បានចន្លោះពី12ទៅ15ឆ្នាំក៏ប៉ុន្តែដល់ពេលដែលនៅក្នុងកន្លែងថែរក្សាដែលបានត្រឹមត្រូវបែបនេះខ្លារស់រហូតទៅដល់ខ្ទង់20ជាងឆ្នាំ22ទៅ25ឆ្នាំប៉ុន្តែភាគច្រើនខ្ទង់22ឆ្នាំទេហ្វារីហ្វារីហើយពុកម៉ែបងប្អូនអើយព្យាយាមហៅដែរឥឡូវស្រីស្អាតអត់ព្រមចុះធ្វើម៉េចទេនេះហ្វារីមកនេះអេហ្វារីហេហ្វារីហ្វារីហ្វារីបាទពុកម៉ែបងប្អូនអធិស្ឋានផងព្យាយាមហៅហ្វារីមែនតើតែឥឡូវហ្វារីចង់លងលក់បាត់ហើយប្រហែលជាជប់មិញដាក់ជ្រុលហើយមានពុកម៉ែបងប្អូនប្រុសប្រុសយើងឬក៏យ៉ាងម៉េចទេមានបានដាក់ជ្រុលដូចហ្វារីទេឥឡូវជាស្រ័យឥឡូវគាត់បានសម្រាប់ហើយហើយនិយាយលេងទេប្រហែលជាគាត់អស់កម្លាំងឬយ៉ាងម៉េចក៏អត់ច្បាស់ដែរហើយព្យាយាមហៅមែនតើតែគាត់អត់ចុះមកទេហើយខ្ញុំព្យាយាមមកលើក្រោយហើយនឹងព្យាយាមហៅគាត់ម្ដងទៀតហើយជាថ្មីម្ដងទៀតសូមអរគុណមែនទែនដែលបានពុកម៉ែបងប្អូនទស្សនាវីដេអូរហូតដល់ជាង 1M ឬក៏ទស្សនាជាង1លានដងសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា។